ជំរាបសួរសូមស្វាគមន៍កាន់ឆានែលរបស់ខ្ញុំថ្ងៃនេះជាមួយមេតូថ្មីមួយទៀតហើយនឹងបង្ហាញបងប្អូនទាំងគ្នាអំពីរបៀបភ្ជាប់គម្រោងដូរលុយប្រចាំសប្តាហ៍របស់ស៊ីថែលគឺយើងភ្ជាប់មួយលក្ខណៈយើងទិញអ៊ីនធឺណិតបានដប់ជីកាបៃតយើងអាចធ្វើការលេងអ៊ីនធឺណិតបានពេញមួយសប្តាហ៍តែម្ដងហើយយើងអាចធ្វើការខលក្នុងប្រព័ន្ធបាន 25 នាទីហើយយើងអាចធ្វើការផ្ញើសារក្នុងប្រព័ន្ធបាន 261 ផ្កាយ 14 81 ផ្កាយហើយយើងចុចប្រមូលរយ 91 ត្រង់ជ្រុងតែបើចុចជូនទៅនោះយើងបានភ្ជាប់នៅគម្រោងដូរលុយប្រចាំសប្តាហ៍របស់ស៊ីថែលមួយលក្ខណៈយើងទិញអ៊ីនធឺណិតបានដប់ជីកាបៃនឹងដោយជោគជ័យហើយឬក៏យើងអាចធ្វើការទិញអ៊ីនធឺណិតមួយលក្ខណៈសម្រាប់លេងអ៊ីនធឺណិតពេញមួយសប្តាហ៍របស់ស៊ីថែលនឹង តាមវិធីផ្សេងមួយទៀតបានដោយយើងធ្វើការចុចទៅកាន់លេខ13 00 ផ្កាយតបម៉ៅ 900 72 ផ្កាយហើយចុចជូនទៅនោះយើងបានទិញនៅគម្រោងដូរលុយប្រចាំសប្តាហ៍របស់ស៊ីថែលមួយលក្ខណៈយើងទិញអ៊ីនធឺណិតបានដប់ជីកាបៃនឹងសម្រាប់ប្រើមួយសប្តាហ៍ដោយជោគជ័យដែរហើយយើងមើលមួយទៀតវិញរបៀបឆែកមើលទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបានយើងអាចធ្វើការចុចទៅកាន់លេខ 18 00 ផ្កាយហើយលេខ52 ផ្កាយតែមកយើងចុចជូនទៅនោះយើងនឹងឃើញចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញហើយហើយមួយវិញទៀតរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងវិញនៅក្នុងប្រព័ន្ធស៊ីថែលហ្នឹងយើងចង់ឃើញលេខទូរស័ព្ទរបស់យើងនៅក្នុងប្រព័ន្ធស៊ីថែលហ្នឹងយើងអាចធ្វើការចុចទៅកាន់លេខ 18 00 ផ្កាយលេខ 16 ផ្កាយហើយចុចជូននោះយើងនឹងឃើញលេខទូរស័ព្ទរបស់យើងហើយ ហើយមួយវិញទៀតវិញបើសិនយើងចង់ធ្វើការផ្ដាច់នៅគម្រោងដូរលុយប្រចាំសប្តាហ៍របស់យើងវិញគឺយើងអាចធ្វើការចុចទៅកាន់លេខ 10 00 ត្រង់ជ្រុងហើយចុចជូនទៅនោះយើងនឹងឃើញគម្រោងដែលយើងបានភ្ជាប់ហើយយើងអាចធ្វើការជ្រើសរើសគម្រោងណាមួយយកមកធ្វើការផ្ដាច់បានអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបភ្ជាប់គម្រោងដូរលុយប្រចាំសប្តាហ៍របស់ស៊ីថែលមួយលក្ខណៈយើងលេងអ៊ីនធឺណិតបានមួយសប្តាហ៍គឺសូមចាប់ត្រឹមនេះសូមអ្ន